លោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះពេលវេលានៃការប្រកួតគូប្រដាល់មិត្តភាពអន្តរជាតិទី2ដែលជាគូទី4គូចុងក្រោយក៏បានឈានចូលមកដល់ហើយជំនួបរវាងកីឡាករឈុតស្រីវណ្ធងនិងហ្វាម៉ៃដែលគេជាកីឡាករជើងខ្លាំងដូចគ្នាចឹងរងចាំមើលជំនួបនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមប្រដាល់គុណខ្មែរដែលនាំមកជូនដោយភេសជ្ជៈពឹកកម្លាំងវើកសាវើកសម្រាប់គ្រប់ការងារចង់បានសម្បត្តិមហាសាលកំភ្លេចមាននៅក្នុងកំប៉ុងបាលីប្លែកមកយកនៅទីនេះអាយវត្តបានពិសាតក្រូចអាយមានឱកាសទទួលបាននៅរង្វាន់ម៉ូតូ Honda Scoop 2សរុប100គ្រឿងអាយូចាប់បាត់អូយមកកែងមកពុះផេះ4ដាច់ផ្កាស្ងាត់មាត់ឈឹងអាញាកដាលបិឈប់តែម្ដងមិនបានធ្វើការរាប់បន្តទេដោយសារមើលទៅអ្នកមើលទៅកីឡាករបង្គោលខៀវហ្វាម៉ៃបាទគេថាបាត់បង់ដូចជាគ្មានចលនាអីតរទៅសោះបាទដេកស្ដុកស្ដឹងតែម្ដងអាញាកដាលបិឈប់បាទគេថាលែងរាប់ហើយបិឈប់អញ្ចឹងអូយឈុតសេរីវណ្ធងបាទថ្ងៃនេះគឺថាចូលដល់អត់មានប្រើអីវែងឆ្ងាយទេមិនចាំបាច់នៅក្នុងការបាទប្រើកម្លាំងឲ្យបែកញើសឬក៏ចេញញើសទេបាទអ្នកក្រាសុំរូបបាទភាពយឺតយឺតបន្តិចមកបងប្អូនកំពុងតែរងចាំមើលមើលអូបាទងើបឡើងមិនដឹងថាខ្លួននៅឯណាទេបាទកែងអូយមុខនេះគេថាពាក់កណ្ដាលថ្ងាស់ផែលັບនេះកែងមុខកប៉ាល់លັບមិនស្រាលទេបាទពុកម៉ែបងប្អូនមកកែងនេះគេថាមិនស្រាលក៏ប៉ុន្តែសំណាងអត់មានស្នាមបែកយើងមើលស្រួចឡែនតែម្ដងកែងរបស់គេអាចឹងឱកាសក្រោយអាចសុំធ្វើការសងសិក្សាជាថ្មីបានផ្លាត់តែមកកែងនេះធ្វើឲ្យហ្វាម៉ៃបាត់បង់ឱកាសដេកដុកស្ដឹងអាញាកដាលបាទបញ្ឈប់ការប្រកួតដោយស្វ័យប្រវត្តិមិនចាំបាច់រាប់បន្តបង្គោលក្រហមកីឡាករបង្គោលក្រហមឈុតស្រីបន្ថងឈ្នះបង្គោលខៀវដោយបង្គោលខៀវសន្លប់នៅក្នុងទឹកទី1សន្លប់ធំមើលរូបភាពយឺតៗសារជាថ្មីនេះមកកែងនេះគេថាល្អមែនមែនដើរចូលលើកចង្កេះខោដើរចូលនឹងគេថាដើរមានអាវុធទៅជាមួយផាច់សំណាងត្រង់ថាមួយកែងចូលពេញហើយអត់មានស្នាមបែកសុំតសើដែរស្បែកមុខរបស់កីឡាករហ្វាម៉ៃគេថាស្វិតល្អណាស់យ៉ាតែចាញ់ដោយមិនអស់ចិត្តណាលាត់តែបន្តិចខ្ញុំបិទគាត់តែឃើញគូប្រកួតដើរចូលបិទអត់មាន